ការពីព្រេងនាយមានព្រះមហាក្សត្រមួយព្រះអង្គសោយរាជសម្បត្តិនៅនគរមួយមានអគមហេស៊ីជាចមស្រីមានមន្ត្រីចាស់ស្ដាំ4នាក់មានហៅរា1នាក់ជាដំណៀងព្រះនិតព្រះការព្រះអង្គមានមន្ត្រីនិងស្រីស្នំជារៀបបរិបៀបពេញកត្យយុធជាម្ចាស់ខែនដីតាមព្រះរាជប្រពៃណីអំពីបុរាណរៀងមកពន្តែព្រះមហាក្សត្រ នឹងចស្ស្តមទាំង4អ្នកពុំបានរៀនវេទមົນខាងការពិជ័យសង្គាមដោយព្រះរាជាមុនមកលាយព្រះអង្គតែងទ្រងព្រួយបារម្ភនិងព្រះមហានគរជាអនិច្ចដររាជានុភីបរបស់ព្រះអង្គចេះតែទន្ទាបចោះទ្រងក៏រំពឹងថាបើក៏សិនជាមានសឹកស្រើចូលមកលុកលុយដណ្ដើមព្រះនគរអញមុខជាប្រេនកោនឹងបានទៅក្នុងកណ្ដាប់ដៃនៃប្រចាំមិត្តដោយងាយពុំខានឡើយ ថ្ងៃមួយវេលាមោង8ព្រឹកព្រះអង្គទ្រង់យាងចេញកាន់ចុងព្រះរាជរោងដោយមានព្រះអាគមហេសីគុំអែបណែបចិត្តព្រះអង្គហើយដោយមានហោរាចក្រដំទាំង4នាក់និងមន្ត្រីឯទៀតក្រាបបង្គំកលតាមធម្មតាទៅនោះទ្រង់ភ្នកព្រះតីចង់ទៅរៀនសិល្បៈ ក្នុងសំណាក់អាចារ្យទិសាបាមកឯនុគតកសិလာត្រងកជំនុំជាមួយព្រះអគមហេសេយ៍ក៏សូមតាមទៅផងឯហោរានិងចាស់ស្ដាំទាំងបួនអ្នកក៏សូមតាមហើយព្រះអង្គទៅដែលដើម្បីនឹងរៀនមុនវិជ្ជាឲ្យជំនាញដើម្បីរក្សាព្រះនិគរ ព្រះអង្គក៏ទ្រង់ព្រះរាជានុញ្ញាតជំនុំស្រេចឲ្យមានថ្ងៃមួយព្រះអង្គនាំអកុមហេសីហរានិងចកស្ដំទាំងបួនអ្នកចិញ្ចាចព្រះអង្គគុំរុប5ថ្ងៃដល់គੋតកតសាលាបានជួបនឹងអាចារ្យទិសាបាមោកក៏សមរៀនសិល្បវេតអាចារ្យទិសាបាមោកទៅទួភិរៈបង្រៀនព្រះអង្គព្រះអកុមហេសីនិងហរាព្រមទាំងចកស្ដំ បានរៀនチェចចប់សពគ្រប់ទូក្នុងចង់ក្លែងខ្លួនជាសត្វទេលិឆានឬជាយកគុណប្រសុបណ្ណាក៏បានដល់ងាយរៀនチェចចប់ស្រេចស្ដាច់សុំលាលោកអាចារ្យវល់ត្រឡប់មកព្រានគោ វិញអាចារក៏អនុញ្ញាតព្រះរាជានិងព្រះអគមហេសីបានធ្វើព្រះរាជដំណើរត្រឡប់មកវិញព្រមដោយហោរានៅចិត្តដំទាំងបួនអ្នកត្រង់ជិញចាក់ក្រុងតកសាលាមកបាន3ថ្ងៃហេតុតែផលកម្មនាំឲ្យវង្វេងផ្លូវត្រង់យាងត្រាច់កាត់ប្រីអអស់បៀងអាហារសោយតែមើមឈើនិងផ្លែឈើព្រះរាជាត្រង់ស្ដាយព្រះជនត្រង់ក៏ជំនុំកឹកជាមួយហោរាចិត្តដំទាំងបួនអ្នកព្រមទាំងព្រះអគមហេសីថាឥឡូវនេះ យើងចិត្តដល់ទៅនៃការអស់អាយុសង្ខារគ្រប់គ្នាហើយព្រោះគ្មានអាហារនឹងចិញ្ចឹមជីវិតតាអោលោកយល់ឃើញដោយម្តេច តារាទូព្រះអង្គថាទូព្រះបង្គំជាខ្ញុំយល់ឃើញថាមុនវិជាដែលយើងបានរៀនមកសឹងចេះសັບគ្រប់ដូចគ្នាហេតុនេះបើកាលាខ្លួនជាសត្វខ្លាធំហើយនឹងចាប់សត្វឯទៀតធ្វើជាអាហារទម្រាំតែទៅដល់ព្រះនគរសឹមកាលាខ្លួនជាមនុស្សវិញក៏បានព្រះរាជាព្រះមហេសីនៅចតុស្តាំក៏ព្រមតាមហោរាត្រង់មានព្រះបន្ទូលសួរថាឥឡូវរូបខ្លាទាំងមូលនេះលោកណាត្រូវការកាលាខ្លួនធ្វើជាអ្វី ជាទស្សនសមសូមធ្វើជាជើងក្លាទាំង4ហោរាសូមធ្វើជាគੰតុយព្រះអកុមហេសីសូមធ្វើជាខ្លួនក្លារូបក្លាទាំងមូលនេះឃើញនៅសល់តែកបាគឺទួព្រះមហាក្សត្រជំនុំរួយស្្រាច់ក៏សោតមុនវិជាកាឡាខ្លួនកើតជាបរីតស្ដាច់ក្លាបានដោយសេចក្តីប្រាថ្នាស្ទុបបដិញចាប់សត្វប្រះក្តានជាអាហារលោះអំឡងទៅក៏កើតមានសេចក្តីสบายភ្លេចរីតសម្បត្តិនឹងព្រះមហានគពុំស្ដាយសោះ ហេតុនេះបានជាសត្វខ្លាមានកម្លាំងជាងសត្វឯទៀតហើយសត្វខ្លានេះការនឹងចាប់សត្វជាអាហារគឺដឹងដោយសារគំទុយជាមុនព្រោះជាហោរាដងខ្លួនដែលទន់ខ្លួនគឺព្រះអាគមហេស៊ីជាស្រ្តីភៀបឯកបាលដែលលើកឃើញសម្បើមអអស់ចាគឺទួអង្គព្រះមហាក្សត្រដែលមានមហិទ្ធិឫទ្ធិជាងគេទាំងអស់ឯជាងទាំងបួនដែលមានកម្លាំងខ្លាំងហើយមានក្រចកមុតគឺជាចាស់ដំទាំងបួន